Bạn số đây từ ngõ kia rất ní nhưng trên vì tia tăng vì màu trầm còn lá và tới chỉ ngày ông kia tí tập rộng bấy khai bọc cho năm vì bọn một cái vì là bây giờ chụp chung cho mỗi nâng cơm à chi và cam được coi dương hào tha nè chụp nuôi với khám mê và đại chỉ tha ban rồi bọc biển ai hơi không còn được nông biển ai cầm mũi để mình chúng ta thay khuôn ba, hay thay khuôn của ban mong cả làn, hay khiêm ba chỉ mũi nâng thẳng được nòm biển ai, rồi hốt mà đòi thuật ngay đi miền ayu cả, rồng pi chân em mà hỡi ba, chẳng ta sập biển ai thay khuôn ta miền sài gòn một tiệm nâng càng chụp chung khnì rồi nia pe bật ba, riêng rồi ngày hằng kí ta miền sài gòn biểu vậy khá, hay mong hai biểu vậy khá. บ่อึ้งโรงจำตุสนาជាមួយខ្ញុំទាំងអស់គ្នាបាទបានចូលមកដល់សន្តិការហើយខ្ញុំក៏បានទទួលបានណែនថេកមួយពីសមាជិករបស់ក្រុមបាទហើយវេលាម៉ោងនេះដែរសមាជិករបស់ថៃឃូនក៏បានអញ្ជើញមកបដាបដាបាទតាមពេលវេលាបាទដើម្បីចុះឈ្មោះនិងធ្វើ network ជាមួយនឹងភ្ញៀវដែលគាត់អញ្ជើញមកដល់ឬក៏ជាមួយនឹងសមាជិកដែរនៅក្នុងក្រុមផ្ទាល់នៅទីនោះតែម្ដងបាទហើយម្នាក់ម្នាក់សរសើរយ៉ាងប្រលឹមតែម្ដងបាទហើយពេលវេលាក៏បានមកដល់បាទគឺម៉ោង 7យើងក៏រៀបចំចូលទៅកន្លែងអង្គុយដើម្បីជួបជុំនឹងផ្ដល់នៅឱកាសអាជីវកម្មឬក៏ផ្ដល់សំការសំណេះសំណាលជាមួយគ្នា អរិយាពេលមួយសប្តាហ៍ហើយដែលយើងបានបែកគ្នាបាទហើយសប្តាហ៍នេះក៏យើងបានជួបជុំគ្នាវិញបាទហើយសូមពេលវេលាបន្តិចដើម្បីធ្វើការគោរពគុណជាតិបាទនៃប្រជាជាតិនៃកម្ពុជាបាទសូមគោរពទាំងអស់គ្នា បាទបន្តទៅនេះយើងនឹងមានវាក្មេងចំនួន2រូបដែលគាត់ឡើងមកធ្វើបទបង្ហាញនៅក្នុងកម្មវិធីនេះបាទជារៀងរាល់សប្តាហ៍យើងតែងតែមានមួយរូបឬក៏2រូបដើម្បីធ្វើការបង្ហាញបាទបុគ្គលទី2គឺគាត់មានឈ្មោះហេងបាឡាដែលជាម្ចាស់ហាងការបាទបុគ្គលទី2គឺគាត់ឈ្មោះលឹមសកូរ៉ាដែលជាម្ចាស់របស់ក្រុមហ៊ុនជារបស់កលឹកមួយបាទហើយអរគុណដែរសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅសប្តាហ៍ក្រោយជាមួយនឹ